ខឹងនឹងអូនហើយអូនក៏បន់ចិននឹងបងមិនដឹងចិនអូនកើតដូចណាទ្រូងស្ទើរប្រេងបែកហើយណាបងនៅចាំអូនជាណេញមិនដឹងចិនអូនកិនយ៉ាងណាថ្លៃបងចង់ណែនក្នុងអោរាផ្លោតសាននឹងអូនដែលក្បត់ចិនយេពីស្រឡាញ់ដែលរូបអូននិយាយដាក់បងណាពីស្រីធ្វើឲ្យបងបាក់ចិត្តហើយសែនតានិតទៅលើស្រីឈ្មោះស្រដីថាស្រឡាញ់រូបបងមួយនេះរៀងរហូតតែឥឡូវអូនធ្វើអសន្តិហាមួយនេះខ្លះជាសោតបើមិនដឹងថាសុខចិត្តណៃរូបអូនគិតយ៉ាងណានៅសុកសុកស្រាំតែមុខបំផ្លាច់ក្តីស្នេហាសុខជីវាគិតថារូបបងមួយនេះមិនឈឺចាប់ព្រោះតែអូនធ្វើឲ្យរូបបងលេចចង្រូបចឹងតែស្លាប់អូនចាំស្លាប់សម្រាប់រូបអូនស្នេហាមួយនេះគឺគ្មានន័យឯសម្រាប់បងប្រាប់អូនទៅចុះស្នេហាមួយនេះមានដំឡៃជួនអាចធ្វើចឹងបានលូតតែជាមួយនឹងរូបប្រដតីមិនគួរណាអូនមិនអាណិតបងដែលស្រឡាញ់ស្គូស្ទើខ្សែថាបងខឹងខឹងខឹងនឹងអូនថាបងសំសំសពរូបអូនណាមាសមេអូននឹងទេព្រោះតែរូបអូនក្បត់ចិត្តបងខឹងនឹងអូនហើយអូនក្បត់ចិត្តនឹងបងមិនដឹងចិត្តអូនកើតដូចណាទឹកប្រេងបែកហើយណាបងនៅចាំអូនជាណេញមិនដឹងចិនអូនគិតយ៉ាងណាទេថ្លៃបងចង់ណែនក្នុងអោរាផ្លោតសាននឹងអូនដែលក្បត់ចិនណាមៀមអូនដឹងទេមកខឹងនឹងអូនហើយអូនក៏បន់ចិននឹងបងមិនដឹងចិនអូនកើតដូចណាទ្រូងស្ទើរប្រេងបែកហើយណាបងនៅចាំអូនជាណេញមិនដឹងចិនអូនគិតយ៉ាងណាទេថ្លៃបងចង់ណែនក្នុងអោរាផ្លោតសាននឹងអូនដែលក្បត់ចិន